ហើយច្បល់ចូលគ្នាទៅពណ៌ស្អាតមែនទែនពួកបន្លែយើងច្រើនមុខឲ្យពណ៌ច្រើនបែបជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេចាសសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំហើយបងប្អូនថ្ងៃនេះខ្ញុំរើបេះជីចាជីដែលម្ដាយខ្ញុំគាត់ដាំនៅខាងនោះហើយថ្ងៃហ្នឹងខ្ញុំធ្វើញោមមីសួរបងប្អូនអញ្ចឹងហើយឥឡូវមករកបេះជីមកបន្តិចយកទៅដាក់ញោមមីសួរយើងណាហើយក៏ឆ្លៀតមកមើលបន្លែខ្លះខ្លះដែរព្រោះនៅក្រៅផ្ទះនេះមានបន្លែខ្លះខ្លះដែរគាត់ថាខែនេះលិចទឹកខែហ្នឹងភ្លៀងខ្លាំងដីទំនាបខាងក្រៅនេះលិចដើមអីអត់សូវកើតទេចាបងប្អូនមករឿងនេះគឺជីពងទាកូនណាល្អមែនតើនេះឡើងចង់ត្រឹមជង្គង់អស់ហើយសត្វជីពងទាកូនណាបងប្អូនហើយជីនេះខ្ញុំបេះវាចូលចិត្តដាក់ញោមណាក្លិនវាឈ្ងុយល្អច្រើនមែនតើនេះខានមកមើលយូរច្រើនពេកដឹងយកធ្វើអីទេបងប្អូនមើលនេះហើយមកល្អស្លឹកឡើងធំធំវែងវែងហ្មងខ្ញុំបេះវាប៉ុណ្ណេះយើងនៅបេះជីច្រើនមុខទៀតបេះជីងវងពី3សន្លឹកហើយក៏ចាបេះជីមលូនោះມັນតិចនិយាយទៅបេះឲ្យបានច្រើនមុខតិចណាបងប្អូនជីមលូជីថ្ពាល់ត្រីចាអ្នកខ្លះហៅជីថ្ពាល់ត្រីអ្នកខ្លះហៅជីមលូកន្លែងនេះអត់សូវល្អទេបើម្ដាយខ្ញុំក៏ដាំក្បែរផ្ទះនោះល្អបេះមកបន្តិចមកបន្តិចឲ្យបានពីរមុខណាញោមមានជីក្លិនជីគឺវាឈ្ងុយចាប៉ណ្ណេះបានទេចាំជីដែលបេះបានមកហ្នឹងខ្ញុំយកវាមកបេះតងបេះអីដើម្បីលាងសម្អាតវាបងប្អូនអូយវាល្អណាស់បងប្អូនមើលនេះជីបងទាកូនចាត្រូវភ្លៀងទៅគឺកាន់តែល្អឡើងបេះវាហើយហ្មងចាំលីងក្លិនឡើងឈ្ងុយបើហើហ្មងគាត់ឲ្យយកមកលីងនេះជីបលានេះក៏ត្រូវរឿងមួយញោមភ្លាដែរបងប្អូនលៀងវាបានស្អាតពីបីទឹកណាជីពួកនិយាយទៅបន្លែញោមយើងប្រើសត្វបន្លែឆៅទាំងអស់អញ្ចឹងហើយការលៀងសម្អាតហ្នឹងពិតជាសំខាន់បន្ទាប់ពីជ្រើសរើសបន្លែបងប្អូន
ឹមហើយនឹងជីតលានេះទុកផ្សេងដោយសារដើមវាវែងវែងហើយយើងត្រូវហាន់វាហើយរៀងខ្លីខ្លីបន្តិចឆ្នៃជីផ្សេងទៀតនេះយើងអាចដាក់វាទាំងស្លឹកអញ្ចឹងបានដល់ពេលឃើញជីសបោអញ្ចឹងយើងចង់ធ្វើបាញ់ឆៅម្ដងទៀតហ្នឹងបងប្អូនចា៎មិនត្រុកអីក៏ឆ្ងាញ់ដែរជីល្អណាស់ចា៎អញ្ចឹងសម្រាប់គ្រឿងគ្រៅសំខាន់សំខាន់ក្នុងការធ្វើញាំមីសួរនេះដោយដែលបងប្អូនបានឃើញក្នុងកញ្ច្រែងនេះទាំងមូលហើយចា៎ខ្ញុំមានសាច់ជ្រូក3ជាន់ព្រោះញាំមីសួរនេះគឺខ្ញុំប្រើសាច់ជ្រូកហ្នឹងបងប្អូនហើយនេះគឺមីសួរចា៎ខ្ញុំប្រើម្ដុំរៀងធ្វើកដាលចា៎ដុំធំធ្វើកដាលស្ពៃលាក់ចា៎ស្ពៃក្តោបពណ៌ស្វាយហ្នឹងឯងហើយខ្ញុំប្រើវាតែមួយជ្រុងទេតែខ្ញុំទិញមកនៅទាំងមូលខ្ញុំដាក់ទាំងមូលអញ្ចឹងហ្មងចា៎មានម្ទេសផ្លោកម្ទេសផ្លោកនេះថ្ងៃនេះទិញបានច្រើនពណ៌បងប្អូនចាមានតាំងពីក្រហមបៃតងលឿងចាពីរបីពណ៌ហើយមានត្រសក់ការ៉ុតចាប៉េងប៉ោះហើយខាងនេះវិញគឺមានជីចាជីគ្រប់មុខម្ទេសមួយផ្លែពីរទៅហើយមានក្រូចសើចបងប្អូនថ្ងៃនេះខ្ញុំញោមដោយប្រើក្រូចសើចអត់ប្រើក្រូចឆ្មាណាចាមានខ្ទឹមសខ្ទឹមក្រហមហើយគ្រឿងទេសខ្ញុំនឹងបង្ហាញនៅពេលដែលខ្ញុំធ្វើញោមនេះតែម្ដងបងប្អូនណាចាទឹកត្រីបើស្ករអីហ្នឹងអញ្ចឹងជួយបងប្អូនទាំងអស់គ្នាទៅទស្សនាការធ្វើញោមមីសួរជាមួយនឹងសាច់ជ្រូក3ជាន់ដែលខ្ញុំនឹងធ្វើការបង្ហាញក្នុងវីដេអូនេះដូចតទៅចំណែកស្ពៃក្តោបនេះខ្ញុំត្រូវការវាតែមួយជ្រុងទេបងប្អូនអញ្ចឹងខ្ញុំចាត់វាមួយជ្រុងផ្លែទាំងអស់ហ្នឹងយើងយកវាមកត្រាំទឹកចោលប្រហែលជា 4-5 នាទីអីសិនណាបងប្អូនចាំយើងលាងសម្អាតវាចា៎ឥឡូវនេះខ្ញុំមកចាប់ផ្ដើមធ្វើបន្លែបងប្អូនហើយដូចស្ពៃក្តោបនេះខ្ញុំយកវាមកហាន់ជាសរសៃសរសៃបងប្អូនអាចឈូសវាក៏បានឬក៏ចិតកបិតបុកពីក៏បានណាបងប្អូនមកសិនជាមិនមានស្ពៃលាក់នេះទេបងប្អូនអាចប្រើស្ពៃចា៎ពណ៌សយើងក៏បានឬក៏មិនចង់ដាក់ក៏បានដែរនិយាយទៅបន្លែគឺតាមការចូលចិត្តទេចា៎ចង់ដាក់បន្លែអីក៏បានដែរបងប្អូនមិនចាំបាច់ដូចតែបន្លែដែលខ្ញុំបង្ហាញជូននេះទេណាចា៎តែជាទូទៅភាគច្រើនគេញាំមីសួរអីអញ្ចឹងគេលាយអាស្ពៃពណ៌លាក់ហ្នឹងមើលទៅវាស្អាតអញ្ចឹងណាបងប្អូនចា៎ឥឡូវស្ពៃក្តោបខ្ញុំហាន់វាជាសរសៃសរសៃហើយបងប្អូនខ្ញុំដាក់ស្ពៃក្តោបរៀងច្រើនដោយសារខ្ញុំចូលចិត្តហ៎បងប្អូនអញ្ចឹងខ្ញុំដាក់រៀងច្រើនជាងបន្លែផ្សេងផ្សេងហើយណាមួយពេលដែលស្លោកពេលដែលសពូននេះទៅក៏វានៅរៀងតិចដែរចា៎ចំណែកត្រសក់វិញខ្ញុំហាន់វាជាសរសៃសរសៃដែរបងប្អូនហាន់វារៀងបិឆិតបិឆិតចឹងហើយចាំយើងហាន់វាជាសរសៃរៀងតូចតូចណា
ខ្ញុំចិតវាជាចំណិតប្រឆាត់ប្រឆាត់ចឹងហើយខ្ញុំយកវាមកហាន់ជាសរសៃសរសៃរាងតូចតូចហ្នឹងបងប្អូនចា៎ពូយើងញោមមីសួរអញ្ចឹងហើយយើងចិតបន្លែឲ្យវាធំធំជាសរសៃមីសួរពេកវាអត់ចូលជាតិគ្នាអញ្ចឹងខ្ញុំចិតវាជាសរសៃសរសៃចឹងចា៎អញ្ចឹងសរសៃចា៎សម្រាប់ផ្លែសរសៃនេះខ្ញុំហាន់វាជាសរសៃសរសៃចិតវាជាសរសៃសរសៃហើយណាបងប្អូនចាបងប្អូនអរគ្នាឥឡូវនេះខ្ញុំដាំទឹកពុះហើយអញ្ចឹងទឹកនេះខ្ញុំដាំវាស្ងោរសាច់ជ្រូកផងហើយយើងស្រុះវាស្រុះមីសួរផងចាឥឡូវខ្ញុំលើកវាមកស្រុះមីសួរសិនមីសួរយើងស្រុះទឹកក្តៅអញ្ចឹងបានសរសៃវាឆ្អិនណាបងប្អូនអត់ដូចយើងឆាយើងអាចត្រាំទឹកត្រជាក់បានតែសម្រាប់យើងយកមកញាំគឺយើងត្រូវតែស្រុះវានឹងទឹកក្តៅស្រុះវាប្រហែល10នាទីអីទៅឲ្យវាសរសៃមីសួរនឹងវារីកឆ្អិនណាអញ្ចឹងទឹកបាយនៅសល់នេះគឺខ្ញុំដាក់អំបិលមកចិតតោះមកគឺខ្ញុំដាក់សាច់ជ្រូកនឹងស្ងោរយើងស្ងោរវាឲ្យឆ្អិនបងប្អូនសាច់ជ្រូកបីជាន់នឹងស្ងោរវាឲ្យឆ្អិនហ្មងចាចំណែកផ្លែម្ទេសវិញដោយសារតែវាផ្លែរឿងធំធំដែរអញ្ចឹងខ្ញុំលែកវាបងប្អូនដាក់ផ្លែក្រហមពាក់កណ្ដាលផ្លែលឿងពាក់កណ្ដាលខៀវពាក់កណ្ដាលអីចឹងទៅចាធំផ្លែធំធំដាក់ទាំងអស់ទៅច្រើនពេកហើយម្ទេសនេះគឺយើងហាន់វាជាសរសៃសរសៃដូចគ្នាហ្នឹងទៅបន្លែដែលត្រូវយកមកញាំមីសួរនេះធ្វើមិនឲ្យវាជារាងសរសៃឆ្មាឆ្មាទៅបានវាចូលជាតិមួយមីសួរយើងហ្នឹងបងប្អូនចាការ៉ុតក៏អញ្ចឹងដែរខ្ញុំហាន់វាជាប្រទេសប្រឆាត់ប្រឆាត់ដោយតសក់មិញដែរបងប្អូនបន្តមកយើងហាន់វាជាសរសៃឆ្មាឆ្មាបន្តទៀតណាបែងប៉ោះនេះខ្ញុំចាត់វារៀងធំធំបងប្អូនដោយសារតែវាសាច់របស់វាទន់នេះអញ្ចឹងពេលដែលត្រូវទឹកញោមទឹកត្រីញោមអីទៅវាស្លោកខ្ញុំហាន់វារៀងធំធំជាងគេបន្តិចចា
ញ្ចឹងសម្រាប់វាសួរបងប្អូនយើងត្រាំទឹកក្តៅទៅគឺវារីកឆ្អិនឡើងសអញ្ចឹងអាចដូចយើងត្រាំទឹកត្រជាក់យកទៅឆាទៅអីហ្នឹងហើយយើងកាត់វាឲ្យវាខ្លីៗល្មមហើយជា2ឆ្នាំងដៃអីបងប្អូនចាសសាច់ជ្រូកដែលខ្ញុំស្ងោរនេះឆ្អិនហើយបងប្អូនមើលឡើងទន់ហើយរីងទឹកហើយចាំស្រង់វាទុកឲ្យត្រជាក់តិចសិនចាអញ្ចឹងសាច់ជ្រូកនេះខ្ញុំទុកវារីងត្រជាក់ហើយចាំខ្ញុំយកវាមកហាន់យើងហាន់វារីងស្ដើងស្ដើងតូចតូចទេបងប្អូនហាត់ទៅអំងៅឆ្អិនហើយបងញ៉ាំយកបានទេបានមកដាក់ទុកដាក់ខំលោកបងប្អូនខ្ញុំស្ងោរវានេះឆ្អិនចាឆ្អិនឡើងផុយសាច់ហ្មងអញ្ចឹងយកមកហាន់នេះវាល្បើកចេញពីសាច់ហើយនឹងស្បែកចេញពីគ្នាបងប្អូនតែនិយាយទៅសាច់អីនេះយើងគួរតែចំអិនវាបានឆ្អិនល្អណាចាឲ្យឆ្អិនចោះកុំខ្លាចថាឆ្អិនពេកអីណាគាត់ថាយើងស្ងោរវាផុយពេកទៅហាន់ទៅវាអត់សូវបានត្រង់ត្រីស្អាតតែប៉ុណ្្នឹងឯងចាសម្រាប់មីសួរខ្ញុំកាត់ហើយគឺខ្ញុំដាក់ក្នុងកញ្ច្រែងឲ្យវាស្រស់ទឹកហ៎បងប្អូនហើយខ្ញុំយកវាមកដាក់នៅក្នុងបន្លែជាមួយបន្លែរបស់យើងហ្នឹងហ្មងចាឥឡូវនេះខ្ញុំមកធ្វើទឹកត្រីសម្រាប់ញាំបងប្អូនខ្ទឹមសអ៊ំច្រាំវាល្អិតក៏បានហាន់ស្ដើងស្ដើងប៉ុណ្្នឹងទៅក៏បានដែរនេះខ្ញុំហាន់ស្ដើងស្ដើងខ្ញុំអត់ច្រាំទេខ្ទឹមក្រហមហាន់វាបដោយបដោយចេះរៀងស្ដើងស្ដើងណាស់ម្ទេសវិញបងប្អូនដាក់តាមការចូលចិត្តណាបងប្អូនម្ទេសនេះរៀងហិលអញ្ចឹងខ្ញុំដាក់2ផ្លែចាអញ្ចឹងនៅក្នុងនេះគឺខ្ញុំបន្ថែមស្ករសមកលាបព្រាបាយកន្លះហើយប៊ីចេងបន្តិចតោះមកម្សៅស៊ុបបន្តិចដែរខ្ញុំប្រើទឹកត្រីបងប្អូនញោមមីសួរហ្នឹងគឺអត់ប្រើប្រហុកទេប្រើទឹកត្រីដាក់ទឹកត្រី3ស្លាបព្រាបាយកន្លះហើយខ្ញុំប្រើទឹកម្ទេសចំនួន1ស្លាបព្រាបាយចាបន្ទាប់មកគឺប្រើក្រូចសើចថ្ងៃនេះខ្ញុំមកធ្វើអត់ប្រើក្រូចឆ្មាណា
ក្រូចសើចវាជូរលះល្អខ្លាំងល្អបងប្អូនជូរលះជាងក្រូចឆ្មាហើយក្លិនវាក៏ឈ្ងុយដែរហើយណាមួយសបោខែនេះគឺសបោក្រូចសើចទេបងប្អូនចាក្រូចសើចនេះខ្ញុំដាក់វាមកផ្លែកន្លះសិនណាបងប្អូនព្រោះខ្លាចវាជូរពេកព្រោះក្រូចសើចនឹងជូរខ្លាំងជាងក្រូចឆ្មាចឹងប៉ុណ្ណេះខ្ញុំកូរច្របល់គ្រឿងនឹងឲ្យភ្លក់មើលសិនថាវាជូរប្រៃផ្អែមអីល្មមនៅបងប្អូនកូរឲ្យវារលាយស្ករលាយជែងអីចឹងមិនស្អាតសុខអីណាអូក្លិនឡើងឈ្ងុយបងប្អូនអើយក្លិនផ្លែកពីក្រូចឆ្មាតែម្ដងចាក្លិនឈ្ងុយខ្លាំងណាក្រូចសើចឆ្ងាញ់ចាជូរលះចឹងប៉ុណ្ណេះបានហើយចាហើយនៅក្នុងចានធំនេះបងប្អូនបានឃើញស្រាប់ហើយគឺខ្ញុំបានរៀបចំបន្លែសាច់អីនៅក្នុងនេះរួចអស់ហើយណាចឹងសាច់ជ្រូកខ្ញុំហាន់វាជាសរសៃសរសៃចឹងដែរចាមានការ៉ុតមានម្ទេស2-3ពណ៌ចឹងទៅមានត្រសក់ស្ពៃក្តោបជាមួយនឹងប៉េងប៉ោះហើយនឹងមីសួរចានេះរួចរាល់អស់ណាបងប្អូនចឹងឥឡូវនេះគឺខ្ញុំយកទឹកត្រីចាដែលខ្ញុំធ្វើអំបាញ់មិញហ្នឹងយកមកចាក់ដាក់ពីលើហ្នឹងតែម្ដងហើយទឹកត្រីនេះហ่าបងប្អូនភ្លក់មើលឲ្យវារសជាតិវាជូរលះចាផ្អែមហ្នឹងរៀងលើសមិនតិចត្រីហ្នឹងរៀងលើសមិនតិចមកព្រោះបន្លែយើងច្រើនចឹងហើយយើងលៃមើលណាចឹងឥឡូវខ្ញុំចាក់ចូលយើងរៀបចំបន្លែសាច់អីឲ្យហើយចឹងចាំចាក់ទឹកត្រីចូលចឹងទៅវាធ្វើឲ្យបន្លែរបស់យើងវានៅស្រស់ស្រស់ពេលដែលយើងច្របល់ទៅគឺវានៅស្រស់ស្រស់ល្អហ្មងសំខាន់ណាគឺទឹកត្រីនេះធ្វើពីក្រូចសើចបងប្អូនក្លិនឈ្ងុយណាចាឈ្ងុយជាងក្រូចឆ្មាហើយរសជាតិវិញគឺដុតជាប់មាត់ល្អហ្មងចាតបមកទៀតគឺខ្ញុំដាក់ជីជីរៀងច្រើនណាបងប្អូនព្រោះឃើញជីច្រើនពេកល្អពេកចាហើយចុងក្រោយគេចាចុងក្រោយគេគឺសណ្ដែកដីបងប្អូនសណ្ដែកដីនេះបងប្អូនដាក់ក៏បានមិនដាក់ក៏បានដែរតាមការចូលចិត្តទេណាខ្ញុំដាក់បន្តិចហើយខ្ញុំបុកវាហើយហេបន្ទាប់មកទៀតហ្នឹងគឺដល់វគ្គយើងច្របល់វាឲ្យចូលគ្នាសព្វល្អចាជាមួយទឹកត្រីមួយបន្លែអីហ្នឹងទៅមួយថ្ងៃនេះធ្វើរៀងច្រើនបងប្អូនចែកជូនបងប្អូនញាតិមិត្តជិតខាងខ្លះចាឡើងមកចានធំហ្មងនេះហើយច្របល់ចូលគ្នាទៅពណ៌ស្អាតមែនតើព្រោះបន្លែយើងច្រើនមុខឲ្យពណ៌ច្រើនបែបច្របល់វាឲ្យសព្វណាបងប្អូនកុំឲ្យបន្លែវានៅកកក្នុងដុំណាវាចូលជាតិសព្វល្អច
សាច់ដូចច្រើនដែរដល់ពេលដាក់ច្បល់មួយបន្លែចេះឬបាត់សាច់អស់លីងបងប្អូនឃើញតែបន្លែឈ្ងុយហ៎បងប្អូនអើយហូបលេងក៏បានចាហូបមួយបាយក៏បានឬធ្វើជាគ្រឿងក្លែមឯងក៏បានដែរមុខម្ហូបនេះឆ្ងាញ់ចាមិនរើសពេលវេលាទេចាអញ្ចឹងរួចរាល់ហើយបងប្អូនក្រោយពីយើងច្បល់ហើយគឺយើងភ្លក់មើលទៅរសជាតិវាទៅអីអីអញ្ចឹងបងប្អូនអាចបន្ថែមបានណាចាប្រៃផ្អែមអីបន្ថែមតាមក្រោយក៏បានដែរបើសិនជាលាយទឹកត្រីហើយដាក់ទៅវារៀងឃ្លាវរៀងអីអញ្ចឹងណាចាបន្ថែមតាមក្រោយទៀតទៅអញ្ចឹងញ៉ាំមីសួរជាមួយនឹងបន្លែគ្រប់មុខរបស់ខ្ញុំនេះហើយបងប្អូននេះចានេះឯងដងណាបងប្អូនអើយហើយរសជាតិក៏ឆ្ងាញ់ដែរចាអញ្ជើញឆ្ងាញ់ទាំងអស់គ្នាបងប្អូនផ្ញើជូនបងប្អូនអ្នកទស្សនាទាំងអស់គ្នាតែម្ដងណាញ៉ាំមីសួរជាមួយសាច់ជ្រូក3ជាន់ហើយនឹងបន្លែគ្រប់មុខនេះចាឥឡូវនេះគឺថាដល់វគ្គភ្លក់បងប្អូនចឹងដួសដាក់ចានមួយចានដើម្បីថតជូនបងប្អូនផងហើយនឹងភ្លក់ផងបាត់សាច់អស់ហើយបងប្អូនអើយច្បល់ចូលទៅគឺចេញមកបន្លែសុទ្ធហ្មងនេះអត់ដឹងសាច់ចូលទៅកន្លែងណាអស់ចាបងប្អូនទាំងអស់គ្នាញោមមីសួរមួយសាច់ជ្រូក3ជាន់ឆ្អិនរួចរាល់ហើយបងប្អូនចាឥឡូវនេះគឺដល់ម៉ោងភ្លក់ណាបងប្អូនជើញឆ្ងាញ់ទាំងអស់គ្នាដល់ម៉ោងបាយថ្ងៃត្រង់ល្មមនេះហើយខ្ញុំថ្ងៃនេះគឺអត់មានបាយទេបងប្អូនម្ហូបមួយចាននេះគឺដាច់បាយថ្ងៃត្រង់ហ្មងចានេះចាបងប្អូនទាំងអស់គ្នាគាត់ដល់ភ្លក់អស់ចង់ពាក់កណ្ដាលចានមកដែរតែពេលចប់ហ្នឹងនឹងប្រហើយណាអញ្ចឹងឆ្ងាញ់បងប្អូនណាញោមមីសួរជាមួយសាច់ជ្រូក3ជាន់ជាមួយនឹងបន្លែគ្រប់មុខនេះគឺឆ្ងាញ់មែនទែនបើសិនជាមិនធ្លាប់ធ្វើទេមើលវីដេអូនេះហើយអាចសាកធ្វើបានណាចារសជាតិឆ្ងាញ់ខ្ញុំទានាជូនហើយអត់ពិបាកធ្វើទេសំខាន់ជ្រើសរើសបន្លែបានត្រឹមត្រូវណាបងប្អូនអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយទៀតជូនពរសុខសប្បាយទាំងអស់គ្នាជម្រាបលា